សូមជូនរឿងច្រវាក់ស្នេហ៍រាជបុត្រប្រៃផ្សៃភាគទី17វគ្គទី4កង់រថយន្តទំនើបឈប់ងាកនៅពេលដែលរថយន្តទំនើបបានរំកិលខ្លួនមកដល់គោលដៅរាងក្រាស់របស់អ្នកម្ចាស់សង្ហាប្រកាសខ្លួនឡើងភ្លាមយ៉ាងប្រញាប់ហាក់ដូចជារងចាំពេលវេលានៃយូរហើយសឹងតែមិនអាចចាំបានទេទម្រាំតែរថយន្តទំនើបមកដល់ប្រាសាទវិញសំឡេងស្រែកដង្ហក់ព្រមជាមួយនឹងរាងស្ដាងរបស់លីលីរត់ចូលមកទាំងត្រហេបត្រហបធ្វើឲ្យបារោះមានអំណាចបានជ្រួញចិញ្ចើមរាងស្ដាងបានលុតជង្គង់ចុះហើយយំឡើងសសឹករឹកពីហាក់ដូចជាកំពុងតែជួបរឿងនៃការភ័យខ្លាចមានគេសម្លាប់មនុស្សប្រាប់នាងកំពុងតែនិយាយពីស្អីនៅសួនច្បារមានគេសម្លាប់មនុស្សអ្នកបោករោណាសម្លាប់ជូសាប្រាប់លីលីស្រែកយំខ្លាំងខ្លាំងគឺនឹកទៅដល់រូបភាពដែលបន្លាចចិត្តរបស់នាងនៅក្នុងពេលមុននេះដៃនឹងជើងញ័រខ្លាំងមុខក៏បានស្លេកស្លាំងទៅតាមនោះដែរនិយាយឲ្យច្បាស់ទៅមើលអ្នកណាសម្លាប់អ្នកណារាជបុត្រកំឡោះចាប់ផ្ដើមមិនស្រួលចិត្តគ្រាន់តែលើឈ្មោះរបស់រូណាដែលចេញពីមាត់របស់លីលីខ្ញុំម្ចាស់បានឃើញខ្ញុំម្ចាស់បានឃើញអ្នកបោករូណាជាកំបិតចាក់ជូសាប្រាប់លីលីរៀបរាប់អ្វីដែលនាងបានឃើញពេលនោះនាងក៏បានដើរកាត់សួនច្បារក៏ឃើញជូសាដើរទៅតាមម្នាក់ឯងនាងនឹកថាចង់ទៅរករឿងជូសាតាមទម្លាប់តែអ្នកណាទៅដឹងនាងស្រាប់តែឃើញរោណាយកកំបិតដ៏មុតស្រួចគឺលួចចាក់ជូសាពីក្រោយរហូតដល់ស្លាប់ហើយអស់សាកសពទៅលាក់នៅក្នុងគុម្ពផ្កាបន្ទាប់មកគឺឌឺលិវលិខិតបញ្ជារបស់អ្នកអម្ចាស់ដាក់តាមខ្លួនរឹកពីផ្លៃផ្លែកនាងឃើញគ្រប់សកម្មភាពរបស់រូណាតែក៏គឺប្រយ័ត្នមិនឲ្យគឺជនដែលធ្វើអាក្រក់ដឹងនាងមិននឹកស្មានទេថារូណាគឺអាចធ្វើរឿងដ៏អាក្រក់យ៉ាងនេះបានទើបនាងមិនអាចបណ្ដោយឲ្យមនុស្សអាក្រក់រួចខ្លួនក៏សម្រេចចិត្តមកប្រាប់អ្នកអម្ចាស់ពេលដែលដឹងថាទ្រង់បានមកដល់ប្រាសាទវិញវិវហៃវិរិកាអ្នកម្ចាស់អាទៀនទាំងស្លុតចិត្តក្រោយពេលស្ដាប់ការរៀបរាប់របស់ស្រីបំរើម្នាក់នេះជំហានវែងៗរបស់អ្នកម្ចាស់បានបោះទៅមុខយ៉ាងប្រញាប់មុននឹងខួរក្បាលបញ្ជាតែអំណាចនៃបេដូងបានប្រាប់ត្រង់ថាត្រូវតែទៅឲ្យបានលឿនបំផុតវិរិកានាងមិនមានរឿងអ្វីទេមែនដែរទេកុំធ្វើឲ្យយើងភ័យណាមែនថាភ្ញាក់ព្រឺថាប្រញាប់ស្ទុះតាមអ្នកម្ចាស់ពីក្រោយតាមទៅដោយអង្គរជាច្រើនអ្នកទៀតរត់តាមត្រង់គឺទៅដែរគណៈដែរអ្នកអម្ចាស់បានបោះជំហានយ៉ាងប្រញាប់វ៉ែនទៅសោអ្នកដែលមានភារកិច្ចឲ្យតាមរកអ្នកអម្ចាស់ក៏បានតែទះស្លាប់ខ្លាំងខ្លាំងហើយសម្ដៅមករកត្រង់វ៉ែនទៅសោឯងមានរឿងអីចង់ប្រាប់យើងតើមែនដែរទេរាជបុត្រកំឡោះគឺចាប់ផ្ដើមស្លន់ស្លោពេលដែរឃើញពីភាពខុសប្លែករបស់បាក់សីសំណាប់ដែលសំខាន់វាហាក់បីដូចជាកំពុងតែសម្ដែងឲ្យឃើញពីភាពខ្វល់ខ្វាយបាក់សីខ្លួនធំក៏បានហោះវឹងដំរង់ទៅកាន់រីកដំណាក់របស់អ្នកអម្ចាស់ក្រោយពីវាអាចដឹងថាទ្រង់កំពុងទៅយល់នៅអ្វីដែលវាកំពុងទៅចង់ប្រាប់ជំហានវែងៗរបស់រាជបុត្រកំឡោះបានធ្វើឲ្យទ្រង់មកដល់រីកដំណាក់ដោយប្រើពេលមិនយូរហើយពេលនេះហើយដែលច្រមុះដរវិសរវៃរបស់អ្នកអម្ចាស់ធំក្លិនឆ្អាបឈាមយ៉ាងខ្លាំងរហូតធ្វើឲ្យទ្រង់គឺអត់ភ័យមិនបានពិតមែនវីរិកាវីរិកាវីរិកាអ្នកម្ចាស់ស្លន់ស្លោស្ទុះចូលមករករាងស្ដាងដែលគ្មានស្មារតីនៅលើក្រេះរាងកាយប្រឡាក់ទៅដោយឈាមខ្លួនប្រាណទុនលិហិគ្មានកម្លាំងផ្ទៃមុខក៏កាន់តែស្លេកស្លាំងគ្មានឈាមសូម្បីតែមួយដំណក់អ្នកម្ចាស់អោបរាងស្ដាងជាប់ទាំងទ្រូងឡើងញ័ររំជួយហើយងាកមកសម្លឹងរោណាដែលដេកដកដង្ហើមដាក់ដឺដោដឺដោដោយដាក់ស្នាដៃរបស់វ៉ែនតូសូឆាប់ដឹងខ្លួនមកដាក់វីរិកាកុំធ្វើឲ្យយើងគឺភ័យសោះណាវីរិការាងក្រាស់អោបក្រមុំទៅជាប់ហើយក៏ព្យាយាមអង្រួននាងឲ្យក្រឹកឡើងដោយអារម្មណ៍ដឹងខុសនឹងការឈឺចាប់ហើយក៏កាន់តែឈឺផ្សាពេលដែលឃើញស្នាមទឹកភ្នែកដែលដិតដាមដោយប្រឡាយភ្នែកនៅលើទ្វារតូចដែលមានស្នាមជួមព្រោះតែកម្លាំងដៃរបស់ស្រីចិត្តអាក្រក់រ៉ាដូនីកប្រញាប់យកកូនសោះដែលត្រង់តែងតែដាក់ជាប់នឹងខ្លួនមកចាក់យកច្រវាក់ចេញពីជើងរបស់តូចស្រឡូនរបស់ម្ចាស់រាងកាយគ្មានស្មារតីហើយប្រញាប់បីនាងក្រមុំឡើងស៊ូចេញមកក្រៅយ៉ាងរហ័សនាំមកចុះមែនថាអត់ស្លុតមិនបានពិតមែនពេលដែលនៅក្នុងរីដំណាក់ស្រាប់តែមានរឿងរញ៉េរញ៉ៃយ៉ាងនេះដល់ពេលក្រឡេកមើលទៅកាន់អង្គរៈក៏ឃើញអោនមុខដឹងកំហុសគ្រប់គ្នាដែលគិតដែរពីឈើយាមនៅខាងក្រៅមិនដឹងពីស្ថានភាពអ្វីទាំងអស់ចាត់ការស្រីបំរើម្នាក់នោះឲ្យរៀបរយហើយអ្នកដែរនៅយាមដំណាក់របស់យើងនៅថ្ងៃនេះត្រូវដេញចេញពីប្រាសាទទាំងអស់ញ៉ាំម្ចាស់ចេញបញ្ជាយ៉ាងកំណាច់មុននឹង3រៀងតូចស្ទុះចេញយ៉ាងរហ័សឈប់ខ្វល់ជាមួយនឹងរឿងគ្រប់យ៉ាងនៅឯមន្ទីរពេទ្យ
ព្រោះតារៀងតោស្ដាងហូរឈាមច្រើនពេកទើបអ្នកអម្ចាស់មិនអាចទ្រាំអាចឲ្យនាងក្រមុំទៅទួយកការព្យាបាលនៅក្នុងប្រាសាទហើយប្រញាប់មកព្យាបាលនៅឯមន្ទីរពេទ្យវិញរៀងខ្ពស់មិនអាចអង្គុយសុខមួយកន្លែងបានឡើយត្រឹមតែដើរទៅមកនៅមុខបន្ទប់សង្គ្រោះបន្ទាន់ដៃទឹកមុខខ្វាយខ្វល់បំផុតយើងគ្មានចេតនាឲ្យនាងឈឺចាប់យ៉ាងនេះទេណាយើងគ្រាន់តែមិនចង់ឲ្យនាងចេញពីយើងឆ្ងាយតែប៉ុណ្ណោះវីរិកាកុំកាត់អីអសោះយើងសន្យាថាមិនធ្វើបាបចិត្តរបស់នាងទៀតនោះទេហារ៉ាដូនីក្តាប់ដៃទាំងពីរចូលគ្នាបួងសួងដល់ទេវតាសូមឲ្យរៀងស្ដាងអាចឆ្លងផុតពីគ្រោះថ្នាក់រៀងក្រាស់ខំថ្មីឡើងណែនទប់ការឈឺចាប់គ្រាន់តែក្រឡេកទៅឃើញស្នាមជួមនិងស្នាមឈាមដែលប្រឡាក់ជាប់នឹងសម្លៀកបំពាក់របស់ទ្រង់ក៏ធ្វើឲ្យអ្នកអម្ចាស់ឈឺចាប់ស្ទើរតែស្លាប់ទៅហើយដំណឹកទៅដល់ទង្វើដោសានប្រិយផ្សៃរបស់ខ្លួនដែលធ្វើដាក់នាងដែលច្រើនហួសហេតុដល់ថ្នាក់រាប់មិនអស់កាន់តែគិតក៏កាន់តែនឹកនិងខឹងនឹងខ្លួនឯងបើសិនជាទ្រង់មិនឃុំឃាំងនាងដោយការដាក់ច្រវាក់បែបនេះនោះទេស្រីកំណាច់ម្នាក់នោះក៏មិនអាចធ្វើបាបវីរការខ្លាំងយ៉ាងនេះបានដែរនាងពិតជាមានផ្លូវសូវនេះជាកំហុសដ៏ធំបើសិនជាពេលនេះវ៉ែនតសូវមិនមកជួយវីរការទាន់ពេលទេនោះទ្រង់ប្រកាសជាឈួតមិនខាននោះទេវីរិកានាងយ៉ាងម៉េចទៅហើយរ៉ាដូនីកសំឡេងស្រួយស្រាប់របស់អាមេធីពូឡាងបន្ទាប់ពីបោះជំហានយ៉ាងប្រញាប់ចូលមកជិតអ្នកអម្ចាស់ព្រោះតាំងពីទទួលដំណឹងថានៅក្នុងដំណាក់របស់អ្នកអម្ចាស់មានរឿងអកុសលហើយអ្នកដែលជាជនរងគ្រោះគឺជាវីរិកាប្រជាជាដូសានស្រស់ស្អាតក៏ប្រញាប់រំអុកស្វាមីឲ្យមករកវីរិកាភ្លាមបើទោះជាមិនបានជួបគ្នាជាមួយនាងក្រមុំតូចនោះជាញឹកញាប់តែអារម្មណ៍ដែលការចូលចិត្តក៏មានដឺក្រេខ្ពស់ផងដែរទូបង្គំមិនដឹងទេពេលនេះគ្រូពេទ្យនៅមិនទាន់ចេញមកផ្ដល់ដំណឹងនៅឡើយនោះទេអ្នកម្ចាស់តបទៅវិញទៅដោយសម្លឹងនៃការខ្វល់ខ្វល់ហើយបង្ហាញពីក្តីបារម្ភដែលមានច្រើនលើលុបមិនលាក់បាំងគ្រាន់តែឃើញសភាពរបស់ទ្រង់ភ្លាមនៃរូអាក៏ដឹងភ្លាមថារាជបុត្រកំឡោះដែលតែងតែធ្វើខ្លួនឲ្យខ្ពង់ខ្ពស់ផុតពីមនុស្សទាំងពួងកំពុងតែធ្លាក់ទៅក្នុងអន្លង់ស្នែកយ៉ាងជ្រាលជ្រៅទៅហើយយ៉ាងណាក៏ដោយអ្នកដែលមានបាបពិសោធន៍តាំងខ្លួនគឺជាមនុស្សក្រណបាលដឹងច្បាស់ពីអារម្មណ៍នេះស្លាប់ហើយវីរិកាសង្ឃឹមថានាងមិនអីទៅចោះសូមទេវតាជួយការពារនាងផងព្រះជាយាដ៏សែនស្រស់ស្អាតរបស់អ្នកអម្ចាស់ទី2ក៏បានពោលឡើងទាំងទឹកមុខនៃការសោកសៅអ្នកណាដែលថ្លាមថមហ៊ានចូលទៅក្នុងរាជដំណាក់របស់ទ្រង់បែបនេះហើយពេលនេះទ្រង់ដោះស្រាយចំពោះមនុស្សប្រហើននោះយ៉ាងម៉េចដែររ៉ាដូនីករាជបុត្រទី2បានលុបពូឡាងរៀបរៀបហើយទ្រង់ក៏បានដឹងពិតមែនថាអ្នកណាដែលមានពីថ្លើមពីមេឃធ្វើរឿងអាក្រក់នៅក្នុងដំណាក់របស់អ្នកអម្ចាស់ដែលកំពុងសំខាន់ទ្រង់ក៏ចង់ដឹងដូចគ្នាថារ៉ាដូនីកនឹងគិតថាយ៉ាងម៉េចចំពោះអ្នកដែលហ៊ានដែរប៉ះពាល់ដល់វិរិកាទូបង្គំកំពុងតែឲ្យគេស៊ើបហើយសមាសភាពរបស់ស្រីម្នាក់នេះច្បាស់ជាប្រចាំពីភាពចរាមចាស់ដែលមាននាងគឺជាស្រីលួចលាក់របស់ជនក្បត់រ៉ូហាន់សឺនោះហើយចំពោះកំហុសរបស់ស្រីបម្រើនោះនាងមិនអាចរសាសាក់សោះឲ្យនៅល្អនោះទេរ៉ាដូនីកបានអះអាងកាន់តែច្បាស់ច្បាស់ភ្លេចគិតពីការព្យាយាមនិងលាក់បាំងអារម្មណ៍នឹងធ្វើក្រនបែកន្លងមកភាពដ៏ច្បាស់លាស់របស់ទ្រង់បានធ្វើឲ្យអ្នកដែលមានឋានៈជាបងគឺលួចញញឹមនឹកទៅដល់កំណត់ស្នេហ៍របស់ម្ចាស់ប្អូនទី4ដែលកំពុងតែនឹងលេចជារូបរាងគ្រាន់តែឃើញគ្រូពេទ្យដើរចេញមកពីបន្ទប់សង្គ្រោះបន្ទាន់អារ៉ាដូនីកក៏ត្រូវទុកម្ចាស់បោកនៅមួយកន្លែងសិនហើយក៏ប្រញាប់ចូលទៅសួរពីសុខទុក្ខរបស់រៀងស្ដាងដែលកំពុងតែស្ងំនៅក្នុងបន្ទប់នោះក្របទូនៅនាងឆ្លងផុតគ្រោះថ្នាក់ហើយប៉ុន្តែព្រោះតែរងការប៉ះទង្គិចខ្លាំងពេកទើបធ្វើឲ្យកូនដែរនៅក្នុងផ្ទៃមានសុខភាពខ្សោយខ្លាំងខ្លាចថាពិបាកនឹងរក្សាណាស់ណាក្របទូស្នាមញញឹមរបស់អ្នកអម្ចាស់ដែលលើថានាងក្រមុំមិនអីត្រូវបានឆក់យកមកវិញទៅយ៉ាងរហ័សនៅពេលដែលឃ្លីចុងក្រោយរបស់គ្រូពេទ្យបានរសាត់មកប៉ះនឹងត្រចៀករបស់ទ្រង់កូនដែលនៅក្នុងផ្ទៃអាចនឹងពិបាករក្សាអញ្ចឹងលោកនិយាយម្ដងទៀតទៅមើលវីរិកានាងមានផ្ទៃពោះមែនទេក្របទូអ្នកអម្ចាស់នាងពិតជាមានផ្ទៃពោះពិតមែនព្រះអើយមេធេគឺខ្ទប់មាត់ព្រោះតែស្លុតពេកវេរិកាកំពុងតែមានផ្ទៃពោះហើយក៏ត្រូវរឿងទីរនកម្មបែបនេះទៀតនាងអាចនឹងយល់ថាមនុស្សស្រីដែលកំពុងតែមានផ្ទៃពោះត្រូវការការថ្នាក់ថ្នមត្រូវការការយល់ចិត្តមិនមានត្រូវការភាពដ៏ប្រិយផ្សៃមនុស្សប្រុសទេតែអ្វីដែលវេរិកាទទួលបានលើសពីភាពប្រិយផ្សៃទៅទៀត
គ្មានពាក្យថាមិនអាចទេបើបងរបស់យើងមានរឿងអីយើងមិនធានាចំពោះលោកទេថានឹងមានរឿងអ្វីកើតឡើងនៅពេលបន្ទាប់នោះអ្នកអម្ចាស់គម្រាមដោយសំឡេងកំណាចត្រង់មិនអាចព្រមស្ដាប់នូវពាក្យដែលមានន័យអវិជ្ជមានចំពោះវិរិកានោះទេកាន់តែនាងកំពុងតែមានដំណាក់ឈាមរបស់ត្រង់នៅក្នុងផ្ទៃអ្នកអម្ចាស់គឺគាត់គឺកាន់តែមានអារម្មណ៍ថាខុសខ្លាំងឡើងទ្វេដងក្របទូអូទូបង្គំមិនមិនហ៊ានធ្វើប្រហែលទេណាក្របទូយើងចង់ទៅមើលនាងនៅពេលនេះបានដែរមែនទេក្របទូអូក្របទូអូត្រង់អាចចូលទៅពេលនេះបានគ្រូពេទ្យបានប្រញាប់ឆ្លើយតបភ្លាមៗព្រោះមិនចង់ឲ្យអ្នកអម្ចាស់គឺខ្ញាល់ម្ដងទៀតយ៉ាងណាអ្នកដែលមានវាសនាអាក្រក់គ្មានណាក្រៅពីខ្លួនឯងបើធ្វើឲ្យត្រង់គឺទាស់ប្រតិណូរាជបុត្រកំឡោះបានចាប់ដៃតូចកាន់ឡើងធ្នមធ្នមហើយអង្អែឡើងថើថើបន្ទាប់មកក៏បានលើកក្នុងដៃតូចរបស់នាងក្រមុំមកថើបយ៉ាងធ្នមធ្នាក់យើងពិតជាធ្វើបាបនាងខ្លាំងណាស់មែនទេវិរិការឿងក្រាស់បានពោលឡើងខ្សែខ្សែហើយសម្លឹងទៅកាន់នាងក្រមុំដោយកែវភ្នែកស្រទន់លេឡាំជាមួយនឹងពាក្យសំទោសយើងសន្យាថានឹងប៉ះប៉ូវគ្រប់យ៉ាងដើម្បីនាងតែម៉េចក៏មិនចាំឲ្យយើងត្រឡប់មកវិញធ្វើតាមពាក្យសន្យាអ្នកម្ចាស់បានក្តោបដៃតូចនៅក្នុងប្របដៃក្រាស់ទាំងពីរហើយបន្ទាប់មកខ្លួនអង្គុយក្បែរក្រមុំតូចដែលគ្មានស្មារតីកែវភ្នែកដ៏មុតស្រួយក្រឡេកមកសម្លឹងមើលផ្ទៃពោះដ៏រៀបស្មារបស់វិរិកាដែលក្នុងនោះគឺមានជីវិតតូចមួយកំពុងតែពូននៅក្នុងនោះហើយពេលនេះគេកំពុងតែជួបនឹងគ្រោះថ្នាក់ដូចគ្នារាជបុត្រកំឡោះបានយកប្រອບដៃក្រាស់អង្អែពោះតូចរបស់រាងស្ដាងធ្នមធ្នមអារម្មណ៍ដឹងខុសនៅតែបន្តជ្រែកទៅក្នុងបេះដូងធ្វើរាងក្រាស់កាន់តែពិបាកទ្រាំនឹកខឹងនឹងខ្លួនឯងខ្លាំងណាស់នាងកំពុងតែមានផ្ទៃពោះហើយតែត្រង់ក៏មើលកំណាចដាក់ច្រវាក់ជើងរបស់នាងយ៉ាងគ្មានធម៌មេត្តានាងខឹងនាងស្អប់នាងក៏យំតែត្រង់គឺតាំងចិត្តធ្វើជាមិនដឹងមិនលើបង្គាប់បង្ខំឲ្យនាងត្រូវតែស្ដាប់សម្ដីរបស់ត្រង់រហូតបណ្ដាយនាងឲ្យមនុស្សអាក្រក់មកធ្វើបាបដល់កន្លែងនឹកដល់ពេលដែលនាងលួចនាងគូក្អួតចង្អោមិនក៏ត្រង់នៅមិនអាចដឹងថានាងកំពុងតែមានផ្ទៃពោះមែនហើយនាងធ្លាប់ព្យាយាមលាក់បាំងប្រហែលមកពីនាងស្អប់ត្រង់ខ្លាំងពេកទើបព្យាយាមនាំកូនទោសទៅឲ្យផុតមេធីគឺសម្លឹងមើលភាពដ៏ខុសប្លែករបស់អ្នកអម្ចាស់ទី4ដែលពេលនេះត្រង់ដូចជាមនុស្សម្នាក់ផ្សេងទៀតដែលបាត់បង់ភាពកំណាចផ្ដាច់ការហើយទន់ភ្លន់ទាំងមិនដឹងខ្លួនចំពោះក្មេងស្រីតូចច្រមក់ជាយារុះស្រក់ងាកមុខទៅសម្លឹងទៅកាន់ស្វាមីដែលកំពុងតែមានស្នាមអញ្ញឹបនៅគឺកែមាត់យ៉ាងចម្លែកនាងហៅត្រង់តិចតិចព្រមទាំងយល់ជាមួយនឹងស្នាមអញ្ញឹបចម្លែករបស់ត្រង់រ៉ាដូនីករកឃើញអ្វីដែលជាចំណែកមួយនៃជីវិតរបស់ត្រង់ហើយគ្រាន់តែពេលនេះត្រង់មិនទាន់ដឹងថាត្រូវយកចំណែកនោះមកផ្គុំនៅក្នុងបេះដូងរបស់ត្រង់យ៉ាងម៉េចតែប៉ុណ្ណោះគឺដូចជាយើងហើយនឹងអូនអញ្ចឹងមុននឹងអាចដឹងថាអូនគឺជាចំណែកមួយនៃជីវិតរបស់បងមានរឿងជាច្រើនណាស់ដែលកើតឡើងវាសឹងតែលើសពី100រឿងទៅទៀតហើយណាហ្នេរ៉ូអាគឺច្បិចចង្ការរបស់ស្រីតូចសំណប់ចិត្តហើយសម្លឹងទៅកាន់រ៉ាដូនីកដែលគឺมันខ្វល់ពីអ្វីទាំងអស់ដែលនៅក្បែរខ្លួនក្រៅពីក្មេងតូចដែលកំពុងតែដេកនៅលើក្រែនោះទេមួយសប្តាហ៍កន្លងផុតទៅហាមាត់មកកុំធ្វើអញ្ចឹងมันបារម្ភពីបុតដែលមិនដឹងអីនៅក្នុងផ្ទៃទេឬយ៉ាងម៉េចបើទោះជាខឹងនឹងយើងក៏ត្រូវតែអាណិតដល់ក្មេងតូចដែលគ្មានកំហុសផងណាសំឡេងក្រឡើចេញមិនជារៀបរៀបផាយព្យាយាមសង្កត់សំឡេងឲ្យទៀតមិនចង់ឲ្យក្រមុំតូចមានសម្ពាធប្រអប់ដៃក្រាស់ក៏បានចុះទុនកានចានបាយដូបបញ្ចុកស្រីស្រស់ដែលទើបតែមានសភាពក្រនបាគឺអ្វីបន្តិចនេះឯងវិរិកាងាកមុខចេញហើយក៏បានដកដង្ហើមនឿយណាយហើយចង់ឲ្យអ្នកម្ខាងទៀតដឹងខ្លួនថានាងមិនត្រូវការឃើញមុខរបស់ត្រង់សូម្បីតែបន្តិចតែអ្នកដែលដឹងថាវត្តមានរបស់ខ្លួនធ្វើឲ្យនាងខូចចិត្តនៅតែជ្រៀតខ្លួនចូលមកក្នុងកែវភ្នែករបស់នាងទៀតតាំងពីពេលដែលនាងដឹងខ្លួនរហូតមកដល់ពេលនេះគឺត្រង់បង្ហាញខ្លួនមករហូតជាមួយនឹងកាយវិការផ្លាយផ្លាយទាំងលួងលោមទាំងយកចិត្តទុកដាក់តែយ៉ាងណានាងនៅតែមិនអាចជឿជាក់បានដដែលភាពឈឺចាប់ធ្វើឲ្យនាងនៅតែចង់បន្តរត់ចេញទៅឲ្យផុតសង្ឃឹមថាថ្ងៃណាមួយក្នុងកែវភ្នែករបស់នាងនឹងលែងមានរូបភាពគឺរបស់ត្រង់យើងដឹងថានាងមិនសប្បាយចិត្តយ៉ាងណាក៏មានចំណែកខុសដែរប៉ុន្តែយើងក៏មានបានសងសឹកឲ្យនាងហើយនឹងជួសាររបស់នាងរួចហើយដែរណាពេលណាទើបនាងឈប់ខឹងជាមួយនឹងយើងហើយត្រឡប់មកធ្វើខ្លួនងាយនិយាយស្ដាប់គ្នាដូចមុនទៅ
រាជបុត្រដ៏ខ្ពង់ខ្ពស់ព្យាយាមចុះទុនសង្កត់អារម្មណ៍ដ៏មុំមងឲ្យជាប់ហើយព្យាយាមធ្វើឲ្យរាងស្អាងគឺមានអារម្មណ៍ថាល្អឡើងខ្លះតែយ៉ាងណាក៏គ្មានភាពប្រសើរទោះបីជាត្រង់គឺព្យាយាមយកចិត្តទុកដាក់ជាមួយនាងច្រើនច្រើនតែនាងគឺនៅតែមិនខ្វល់វីរកាពេលណាទើបនាងឈប់ធ្វើខ្លួនបែបនេះនាងដឹងថាគឺឃើញនាងបែបនេះហើយយើងនាងអាចរឹងបានតែនាងមិនគួរណាធ្វើបែបក្មេងដែរមិនដឹងអីទេរាជបុត្រកំឡោះបានដកដង្ហើមធំចុះចាញ់ជាមួយនឹងភាពរឹងមានះរបស់ក្មេងតូចទើបប្រំធ្វើតាមចិត្តរបស់នាងចង់បានហើយអង្គុយសម្លឹងមើលរាងស្ដាងហាប់មាត់តូចតូចរបស់នាងទទួលយកចំណីអាហារសម្រាប់ក្រពះរាងក្រាស់បានញុយស្នាមញញឹមចេញមកមិនដឹងខ្លួនសម្លឹងទៅកាន់វីរិកាដែលលួចញញឹមមកអាយពោះតូចរបស់ខ្លួនឯងត្រង់នឹងថានាងគឺកំពុងតែមានក្តីសុខជាមួយនឹងវត្តមានរបស់ក្មេងតូចដែលទើបនឹងមានជីវិតថ្មីថ្មីនេះចំណែកត្រង់ក៏មានក្តីសុខមិនចាញ់នឹងគ្នាផងដែរប្រាប់ដៃក្រាស់បានលោទៅប៉ះក្នុងដៃតូចនៅក្នុងលៃលុំលោមតែនាងក្រមុំក្រវិចេញយ៉ាងខ្លាំងដាក់បំរាមហាមរកការប៉ះពាល់របស់រាងក្រាស់យូណាស់ទើបបាត់សម្លេងយំរបស់នាងយូណាស់ទើបរាងស្ដាងឈប់ញ័ររូបភាពនៃការឈឺចាប់របស់នាងដុតកំឡោចបេះដូងរបស់រាជបុត្រកំឡោចអូឆេរ៉ូឈឺចាប់សឹងតែមិនអាចទ្រាំទៅបាននាងប្រកាសជាស្អប់យើងខ្លាំងណាស់មែនទេយើងធ្វើបាបនាងបាត់សិទ្ធិសេរីភាពដល់នាងហាមនាងគ្រប់បែបយ៉ាងទាំងដែលរឿងមិនគួរនឹងហាមតែនោះព្រោះតែអ្វីនាងដឹងដែរទេយើងខ្លាចនាងទៅចៅយើងយើងខ្លាចថានាងមានគ្រោះថ្នាក់តែនៅតែទីបំផុតយើងនៅតែប្រហែលធ្វើឲ្យនាងមានរឿងគ្មានអាយើងគឺអាត្មានិយមពេកតែនោះមកពីហេតុផលតែមួយប៉ុណ្ណោះគឺយើងស្រឡាញ់នាងណាវីរិការាងក្រាស់សារភាពស្ងាត់ស្ងាត់ពេលដែលក្រមុំតូចបិទភ្នែកគេងលងលក់ជាមួយនឹងទឹកភ្នែកដែលស្រក់ចូលមកព្រោះតែការឈឺចាប់មិនមែននាងមិនចង់ត្រឡប់ទៅរកភាពដ៏ស្រស់ស្អាតនៃក្តីស្រឡាញ់ដូចមុននោះទេតែព្រោះតែអតីតកាលស្នេហ៍គឺជាព្រំក្រហមដែលក្រានទៅដោយបន្លាមើលឃើញល្អគឺស្អាតខ្លាំងពេកតែចុងក្រោយនាងក៏ត្រូវបន្លាចាក់ចូលទៅក្នុងបេះដូងឈឺសឹងទៅស្លាប់ទើបប្រាប់ថារាងចាលាហើយស្នេហារបស់មនុស្សឋានគឺឋានៈខ្ពស់កប់ពពកនេះរឿងច្រវាក់ស្នេហ៍ឬច្បុតប្រៃផ្សៃភីទី17វគ្គទី4សនមតថាស្លេះត្រឹមតែប៉ុណ្ណឹងសិនអ្នកទាំងអស់គ្នារងចាំតាមដានស្ដាប់នៅភីទី18ដែលជាភីបន្តសូមអរគុណសូមជម្រាបបាយសំណាងល្អអ្នកទាំងអស់គ្នា